ខ្ញុំប្រាំអ្នកទាំងអស់គ្នាតាមត្រង់ទៅចុះតាមពិតខ្ញុំនឹងនីឆាងនៅមានកិច្ចការច្រើនណាស់មិនអាចទទួលឋានៈសំខាន់សំខាន់ក្នុងប៉ាអូតាំងបានទេនៅក្នុងប៉ាអូតាំងសូមអ្នកទាំងអស់គ្នាអភ័យទោសផងចុះទោះតែឋានៈមានប៉ាប្រកុលឲ្យតែឯងចុះសាច់ច្បាំងទី2ខ្ញុំពិតជាគ្មានលទ្ធភាពទេឈឺសៀងឈឺសៀងលបងចុះលបងចុះអេជាងត្រូវរួមមិនបានទៅជិះយកដែរយកមិនដឹងហើយទៅឡើងទៅហ្នឹងតាមផ្លូវខ្ញុំបានជួបនឹងមួយយងឆោអាមួយយងឆោចឹងថ្ងៃនេះចំជិះប្រេះបដាមើលវិញអេជិះការរបស់គេដើរមិនស្រួលទេគ្រឿងក្នុងមានបញ្ហាឆាប់បញ្ជូនគេទៅក្នុងបន្ទប់របស់ខ្ញុំដើម្បីព្យាបាលទៀតចាំទៅចាំទៅមួយយងឆោអាចចឹងឡៃនេះពួកយើងទាំងអស់គ្នាមួយណាក៏ធ្លាប់វាធ្វើបាបដែរថ្ងៃណាមួយបើគេនៅក្នុងកណ្ដាប់ដៃខ្ញុំខ្ញុំនឹងកាត់គេជាកងចកងទេកាប់6កងអ្នកនាងធំមកសុំនៅស្ងៀមបន្តិចឲ្យគេស្រាយបានស្រួលសិនទៅណាបាទចាស៊ីអញមិនត្រូវរបស់អីទេខ្ញុំមិនអីទេមើលឈឺសៀងសំខាន់ជាងអ៊ំស្រីទូជាយ៉ាងណាសុំមេត្តាជួយព្យាបាលឈឺសៀងផងកុំបារម្ភអីខ្ញុំដឹងហើយណាឈឺសៀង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 ខ្ញុំជាមនុស្សបានភ្ជាប់ពាក្យរួចទៅហើយមិនអីទេអាចទៅចូលចិត្តចុះវារួចសាច់បាត់ទៅហើយម្យ៉ាងទៀតនោះគ្រាន់តែភ្ជាប់ពាក្យអាចដាច់ពេលណាក៏បានដែរអាចតែស្រឡាញ់ខ្ញុំហើយម្យ៉ាងទៀតខ្ញុំយល់ថាឯងមិនមែនស្រឡាញ់អ្នកនាងបងដោយពិតនោះទេអ្នកនាងធំនិយាយការពិតទៅចុះមួយជីវិតខ្ញុំនេះក្រៅពីអ្នកនាងមិនឈឺសៀងខ្ញុំមិនរៀបការជាមួយស្រីណាផ្សេងទេខ្ញុំសុំទោសខ្ញុំលាសិនណាធ្វើបាបមនុស្សលោកមែនសុបិនល្អមិនដែលបានយូរនោះទេអូយសាអូយសាអូនាងគាត់តែដឹងខ្លួនហើយនាងធំមកក៏ចេញមកស្ងាត់ស្ងាត់យ៉ាងនេះខ្ញុំភ័យសង្ស្រាប់ទៅហើយអូនាងប្រហែលជាគិតអីហើយបានជាភ័យយ៉ាងនេះខ្ញុំហៅក៏ភ័យដែររកខ្ញុំមានការអីខ្ញុំបារម្ភពីនាងបានជាខ្ញុំតាមរកនាងរកចុះរកឡើងក៏មកដល់ទីនេះតែម្ដងទៅបារម្ភពីរឿងអីខ្លាចខ្ញុំដូចជាមឹងឈើសៀងត្រូវមួយយ៉ងឆុងសម្លាប់មែនទេអាយ៉ាមួយយ៉ងឆុងទទួលប្រាជ័យលើកនេះគេប្រកាសជាមកតាមរត់ដើម្បីសងសឹកជាមួយនឹងយើងហេតុនេះហើយយើងត្រូវតែប្រយ័ត្នប្រយែងបារម្ភតែខ្លួនឯងតែកុំឲ្យគេវាយស្ទើរស្លាប់ស្ទើររស់ខ្លាចតែជាជនពិការហើយធ្វើបាបតែខ្ញុំទៀតនោះអ្នកនាងធំអ្នកនាងមិនសប្បាយចិត្តមែនទេបានអ្នកនាងមិនសប្បាយចិត្តខ្ញុំឈប់រំខានអ្នកនាងទៀតហើយអើខ្ញុំមិនសប្បាយចិត្តចង់ទៅចោលខ្ញុំមែនទេបានអ្នកនាងមិនសប្បាយចិត្តខ្ញុំនៅទីនេះធ្វើអីនោះនឹងធ្វើឲ្យអ្នកនាងកាន់តែខឹងថែមទៀតមកក៏មិនលួងខ្ញុំតិចផងទៅលួងចិត្តនាងហ៎ណែអ្នកនាងធម្មតាខ្ញុំមិនចេះលួងចិត្តណាទេគ្រាន់តែនិយាយពាក្យបរោះនឹងពាក្យគួសមមិនចេះដែរប្រាពាក្យគួសមហេយ៉ានោះគឺជាការងារណាសួស្ដីអរុនសួស្ដីអ្នកនាងពិសាអីនៅអ្នកនាងឃ្លានទេអូយមិនទៅដល់ល្ងងខ្លាំងម្ល៉េះនេះគ្រាន់តែពាក្យលួងលោមដល់គេក៏បោះមិនចេះដែរបានហើយបានហើយបងនៅទីនេះកំដរខ្ញុំមកផ្លែតសិនទៅខ្ញុំគេងមិនលូទេតែនាងឈឺសៀងយ៉ាងម៉េចហើយបានធូរច្រើនហើយចាស៊ីកំពុងតែមើលនាងនេះចាខ្ញុំជឿថា
ពូយើងចូលរាជធានីដើម្បីគាត់ប្រុសមួយយងឆងប្រកាសជាធ្វើការរំខានគេមិនអាចហាមគាត់យើងបានទេខ្ញុំក៏ដឹងដែរក៏ប៉ុន្តែវាប្រកាសជាធ្វើបាបមនុស្សផ្សេងទៀតប៉ុន្តែបើយើងខ្លាចគេមានតែនាំទុកដល់ខ្លួនឯងតែប៉ុណ្ណោះមែនឥឡូវនេះមានតែមធ្យោបាយមួយតែប៉ុណ្ណោះបកបានន័យថាម៉េចខ្ញុំចង់និយាយថាសម្រាប់ម៉ែកូនគេទាំងពីរទៅអ្វីអ្វីក៏ចប់ដែរបងឯងបងផ្លៃច្រើនណាស់ពីមុនបងមិនដែរហាមមកថាសម្រាប់មនុស្សយើងយាយទេមែនខ្ញុំផ្លៃមែនខ្ញុំផ្លៃជាងមុននាងគិតទៅមើលបើសិនជាពួកយើងមិនសម្រាប់ពួកគេទេពួកគេប្រកាសជាជួយជន់ជាននីចិនតាអកលកគុំអភិកណ្ដារបស់យើងដល់ពេលនោះបជានរិជាច្រើនត្រូវគេធ្វើបាបដើម្បីសមត្ថភាពរបស់ពិភពគុនយើងនេះដើម្បីបជានរិភូមិភិកណ្ដាលនាងត្រូវទៅជួយខ្ញុំសម្រាប់កិច្ចការនេះនៅពេលដែលចាំកិច្ចការឲ្យពួកយើងដោះខ្លួនចេញពីពិភពគុនទៅល្អទេអរប្រកបជាជួយបងបីចង់សៀនអាចចង្រៃនេះចាំជាផ្ដាស់មែនឥឡូវនេះគេឲ្យយើងឲ្យដំណឹងដល់ព្រះអង្គបញ្ឈប់ការបាយលុកសានហើគាត់គេថាឥឡូវនេះមិនទាន់ដល់ពេលនៅឡើយទេម៉ែវេចុងស៊ីនគេយល់ពីកិច្ចការក្នុងរាជការណាគេនិយាយនេះប្រហែលជាការពិតហើយកូនពិតជាអត់យល់អីមែនគេខ្លាចមហាជីងបាយលុកភូមិភាគកណ្ដាលហើយនឹងធ្វើឲ្យគេបាត់បង់អំណាចកូនឆុងពួកយើងឆាប់ទៅកាន់រាជធានីជាបន្ទាន់មិនអាចពយាពេលតទៅទៀតទេអ្នកប្រុសមានគេផ្ញើសម្មុនមួយច្បាប់មួយជូនគេណែណែទៅបានហើយសាប់អូនទទួលសម្បត្តិរបស់សាប់អូនខ្ញុំមានការភ្ញាក់ផ្អើលខ្លាំងណាស់យ៉ាងម៉េចនឹងមានការចាំបាច់អីទេខ្ញុំមិនចង់និយាយជាមួយឯងច្រើនទេខ្ញុំគ្រាន់តែចង់សួរឯងថាយើងចរចាគ្នាបានទេចរចាចរចាយ៉ាងម៉េចគឺឲ្យពួកយើងចរចាញ់ឬក៏ឲ្យអ្នកទាំងអស់គ្នាចរចាញ់យើងសម្រុះសម្រួលគ្នាគ្រប់គ្នាទៅវិញទៅមកកាលពីម្សិលមិញខ្ញុំពិភាក្សាជាមួយចយហាងរួចហើយគេទាំងអស់គ្នាក៏បានឯកភាពដែរខ្ញុំស្ដាប់តតទៀតចុះនិយាយទៅយើងប្រឆាំងគ្នាទៅវិញទៅមកក្លោមកក៏ស្ដាប់នឹងរបបច្រើនណាស់ពួកយើងចោះចាស់គ្នាគឺព្រោះតែចង់ជួយដល់ទាំងសងខាងប៉ុណ្ណោះនិយាយតតទៀតទៅចិត្តឯងយើងយល់ច្បាស់ណាស់មានខ្ញុំនឹងចយហាងនៅពួកឯងចង់កាន់កាប់បោតាំងវាជារឿងគ្មានសង្ឃឹមទេចំណែកពួកយើងចង់កម្ចាត់បាក់បិសាចវិញក៏មិនមែនជាការងាយនោះដែរបើសិនយើងទាំងសងខាងប្រឆាំងគ្នាតទៅទៀតនឹងមានមនុស្សកាន់តែច្រើនហើយប្រហែលជាមានមនុស្សស្លាប់តទៅទៀតរហូតដល់វិនាសទាំងសងខាងសំហេតុសំផលតាត្រូវចរចាយ៉ាងណានាងមិនដឹងថាជនជាតិនេះចន្ទាចង់បានភូមិភាគកណ្ដាលវាជារឿងជាមិនផុតទេនោះជាកិច្ចការប្រទេសជាតិទុកឲ្យរាជការជាអ្នកដោះស្រាយទៅចុះខ្ញុំគ្រាន់តែមិនចង់ឲ្យមនុស្សស្លាប់នឹងរបបទៀតទេមកយងឆុងឯងជាអ្នករើកន្លែងពួកយើងចរចាជាមួយគ្នានឹងម្ដាយឯងតាមផ្លូវការប៉ុន្តែប៉ះពាល់គ្នាទៅវិញទៅមកបាននៅលើភ្នំកំនុំកុំគួនច្រើនណាពួកយើងចោះចាននៅទីនេះចុះសន្យាឯណាអ៊ីឡូសាឯណាម៉ែរបស់ឯងសូមយល់ឲ្យបានច្បាស់គឺអ្នកទាំងអស់គ្នាអង្វរកយើងដើម្បីមកចរចាជាមួយគ្នារឿងកពេចកពកបែបនេះចាំបាច់ម៉ែយើងមកធ្វើអីដែរមិនមែនទេពួកយើងត្រូវការចរចាមិនមែនអង្វរកជាមួយប៉ាវិសាយនោះទេយើងមិនចង់ឲ្យមានការកាប់សម្លាប់គ្នាកើតឡើងតទៅទៀតតែប៉ុណ្ណោះជាក់ស្ដែងគឺអញ្ចឹងអ្នកដែលសូមចរចាបានន័យថាចាញ់មិនចាំបាច់រស់ពាក្យគួសមមកដោះសារពីចំណឹកខ្សែរបស់ខ្លួនទេប្រាប់ឯងតែចោះចោះអ៊ីហាងបើឯងមិនសារភាពពីបរាជ័យរបស់ខ្លួនទេនោះកាន់តែបញ្ជាក់